ខ្ញុំមិនថាអីទេអ្នកអើយគាត់ណាស់ចង់ស្ពានមានមិត្រីសាស្ត្រផ្សាយឈាមជាមួយខ្ញុំក៏អរដែរអ្នកខ្ញុំអរគុណណាស់ខ្ញុំកក់ក្តៅណាស់ព្រោះអីខ្ញុំអត់នៅជិតកូនអញ្ចឹងខ្ញុំផ្ដាំផ្ញើនឹងលោកបងផងបណ្ដៅផងណាខុសត្រូវអីថាចំអីទេចាខ្ញុំអរគុណចឹងខ្ញុំកក់ក្តៅណាស់បងកូនមកជាមួយនេះចា Yeah.